របស់ប៉ណេតឥឡូវនេះចង់បដូរទីតាំងម្ដងចាចាអរគុណអូនចាមើលតែគូតំណងនេះបងចាដណេតយើងសន្និសីទណាគ្នាយូរហើយប៉ុន្តែវាអត់ទាន់បានគ្រីបទេសជ្ជៈអីសោះចាជួអញជួអញឆ្ងាញ់ដែរនៅពេលដែលយើងនិយាយច្រើននឹងស្អកកចានៅពេលដែលដានិចបានចូលរួមនៅក្នុងកម្មវិធី Student Forum 21បបបងអ្នកអារម្មណ៍ថាស្ដាយជាតារាបង្ហាញម៉ូដចង់ឲ្យបង្ហាញនៅមួយសម្ភារៈថាបបបានអត់មានអីបងបងចាចាចាមានបានឃើញឈុតដែលបងត្រៀមឲ្យទៅនៅអត់តាន់បានឃើញចង់ឃើញអត់ចាបាទអញ្ចឹងយើងទាំងពីរនាក់ទៅខាងលើទាំងអស់គ្នាបងនឹងនាំប្អូនចាប់តែមើលសម្ភារៈដែលបងបានត្រៀមចាប់ចំនួន3ឈុតរួមទាំងឈុតមួយនេះគឺចំនួន3ឈុតជាពិសេសតែម្ដងអរគុណចាតាបើអញ្ចឹងចាសុំចាចាចានៅកន្លែង lobby នេះអ្វីដែលធ្វើឲ្យបងមានការចាប់អារម្មណ៍ជាងគេមានតែកន្លែងណាអត់អត់ដឹងហ្នឹងនៅខាងក្រៅខ្នងយើងនេះចារ៉ៃរីសតអ៊ីនស្ប៉ាឃើញវងភ័ក្រស្ត្រីនៅក្នុងទៅដោយកាយការកាយពេញពេញមកវិញគួរចាប់អារម្មណ៍ចាចាព្រោះថាមានអត្ថន័យចាព្រោះការទៅពេលដែលបងសំភារអ្នកគ្រប់គ្រងនៅក្នុងសំភារ Resort and Spa នេះគាត់បានជម្រាបជូនពីអត្ថន័យហាត់វេបានជាគាត់បានដាក់ឈ្មោះថាទីសារ៉ា Resort and Spa នេះចាបានន័យថាម៉េចវិញទេបងនិយាយរួមតាក់ទងទៅនឹងអត្ថន័យរបស់សារ៉ាគឺចង់បញ្ជាក់ថាស្ត្រីគឺមានគុណតម្លៃបំផុតចាស្ត្រីបង្ហាញនៅមុនស្នេហ៍ស្ត្រីបង្ហាញនៅផ្ដល់ភាពកក់ក្ដៅដល់មនុស្សគ្រប់រូបស្ត្រីផ្ដល់នៅជាមេដាតល្អស្ត្រីគឺជាភរិយាដ៏ល្អមានអារម្មណ៍ថាសប្បាយចិត្តដែលកើតមកជាស្ត្រីបងដល់ពេលបងនិយាយនេះអត្ថន័យអត្ថន័យពីសារាយចាចាហើយមួយវិញទៀតចាប់ពីថាសារាយនេះគឺបើយើងនិយាយអំពីគេហៅថាអបិយជំនឿគេហៅថាត្រជាត្រជុំវ៉ាវបានស្ដាប់អត្ថន័យបទចម្រៀងរបស់គ្រូសង្ស៊ីសមត្ថអត់បាទមានអ្នកខេញអត់បទចម្រៀងវិញសារាយគេថាសារាយហ៎សារាយនំនួនត្រៃគេថាសារាយនំនួនពីមុនដល់ពេលដែលបងស្ដាប់អត្ថន័យនៃបទចម្រៀងសារាយនំនួនរបស់លោកសង្ស៊ីសមត្ថគាត់បកស្រាយបងគិតថាបទចម្រៀងនេះប្រហែលជាសម្ដៅទៅលើស្ត្រីណាម្នាក់តាមការពិតអត្ថន័យនេះគឺត្រង់ពីច្រើនដូចជាតាមដែលបងប្រាប់គឺបានន័យមានអត្ថន័យធំតែចាតែនេះយើងបន្តទៅចាបងនឹងនាំដល់នេះទៅឃើញនៅសម្ភារៈអ្វីដែលបងបានត្រៀមទុករំភើបចាព្រោះថាបងក៏ឲ្យដល់នេះដឹងមុនណាមកញ៉ាំអើចាចាឥឡូវនេះដល់ហើយដល់នេះដឹងអត់នៅទីនេះកន្លែងផ្លូវដែលយើងបានដើរនេះគេមានស្លាកសញ្ញាមួយគេដាក់ជាស្លាកសញ្ញាឲ្យយើងដឹងថាពេលដែលភ្ញៀវមកស្នាក់នៅទីនេះអ្វីដែលចង់ថតរូបនៅពេលយប់ឬក៏ពេលថ្ងៃគឺយើងថតនៅក្នុងប្លង់ហ្នឹងតែម្ដងដើម្បីអ្នកឃើញហ្នឹងឃើញអំពូលភ្លើងនៅពេលយប់ឡើងគឺពន្លឺភ្លើងស្អាតណាស់ចាព្រោះថានៅទីនេះគេតែងមានស្លាកសញ្ញាមួយដាក់ឲ្យយើងដឹងថាបើសិនគេមានបិទស្លាកសញ្ញាមួយថាអ្នកនៅឈរកន្លែងនេះដើម្បីថតរូបឃើញទេសភាពស្អាតគ្រប់ទីកន្លែងពិសេសមែនតើព្រោះយើងប្រៀបធៀបជាមួយនឹងសន្តាគារផ្សេងគេក៏អត់គឺអត់មានផ្លែកមានរងផ្លែកចាចាព្រោះនៅខាងក្រោមសួននៅខាងក្រោមក៏គឺមានដាក់ស្លាកសញ្ញាយើងដឹងដែរចាំតែនេះក៏ថតនៅខាងក្រោមចាចាមកអត់ចូលខាងនេះចាមីណែគឺជាសម្ភារៈបីឈុតដែលបងត្រូវឲ្យដល់នេះមកខាងសុំជេងស្រស់ស្អាតមែនតើសុំលើកពិសេសតែម្ដងហើយបងបានបង្ហាញមកលើកបង្ហាញសិនដែរណាស្អាតមែនតើចាអានេះពាក់ទៅពីប៉ាងប៉ងខ្ជុំខ្ជុំតិចចាចានេះបងមើលឃើញថាដល់នេះយើងជើងខ្លីអត់ជើងវែងចាសំតប់មិនជើងខ្លីនេះបងឯងអញ្ចឹងទៅយើងចេញសាប់អីទៅចាចារៀបរៀងទៀតចាស្អាតចាមួយនេះគឺប្រភេទជាវែងណាថ្ងៃជុកការជុកតែម្ដងបងពេញចិត្តមុតមែនណាខ្លាំងវិញគេ
ចាំស្អាតទាំងអស់អញ្ចឹងពិបាកនឹងការជ្រើសរើសបន្តិចអូខេឥឡូវនេះបងបកគលទូនីតិសម្រាប់ពាក់ទាំង3ប្រភេទនេះឲ្យដល់និចចាក់ចាយចាំឲ្យក្រោយជាការបង្ហាញជូនដល់ទស្សនិកជនចាំនៅក្នុងការដែលដល់និចបង្ហាញម៉ូដសម្រាប់ពាក់រចនាម៉ូដពីហាងអមរចនាម៉ូដចាចាស្ប៉ាហើយនឹងម៉ាសានេះវាជួយដល់ស្បែកយើងមិនចាំបាច់ថាស្បែកយើងសឬ